ចេញពីស្រុកពាមជើឥឡូវនេះក៏បានមកដល់ស្រុកពាមរើហើយគឺចូលម៉ាតហេងឡាយ Super Mart ហ្មងបងប្អូនជីកាត់អីកុំភ្លេចចូលលេងផងឬក៏អាចចូលមើលផលិតផលលេងលេងក៏បានដែរនៅទីនេះគឺគាត់មានទទួលបោះដុំបោះរាយឬក៏ចង់បើកជាម៉ាតឬក៏យើងចង់ទិញដុំយកទៅលក់បន្តអីក៏បានដែរតម្លៃរបស់គាត់យើងអាចនិយាយបានថាគឺសមរម្យខ្លាំងមែនតើដែលបងប្អូនពេលចូលមកហើយគឺស្រែកថាវ៉ាវ អត់និយាយលេងទេតែវាជាការពិតបងប្អូនអាចមើលបាននិយាយទៅគ្រឿងជ័រក៏សម្បូរបែបគ្រឿងកែវចានឆ្នាំងគ្រឿងដែកប្រអប់សម្រាប់ខ្លះសេមហូបអាហារអីហើយថ្ងៃនេះមានតួឯកប្រុសក្មេងម្នាក់ទៀតអូនិយាយពីថាដើររៃរាប់ហ្មងណាហើយគាត់ថាជានេះថ្ងៃនេះទិញកែវនេះមួយសម្រាប់ឲ្យចេចេដាក់ទឹកតែផឹកពេលល្ងាចឡើងអីអញ្ចឹងណា នឹកឃើញថាប្អូនទិញថោរួចហើយអញ្ចឹងនៅខ្វះកែវទឹកតែអញ្ចឹងកំពុងតែរើមើលទឹកតែណែកែវណែគេផឹកតែប៉ិនប៉ិនហ្នឹងឯណែវាតំណងមែនតើយើងផឹកជីបជីបទៅពិភាក្សារឿងការងារតិចតួចលើកការចេញត្បូងទិញទៅក៏សូមបញ្ជាក់បងប្អូនថានៅទីនេះគឺអីវ៉ាន់មានច្រើនប្រភេទមែនតើតែម្ដងណាតាមពិតទៅអត់មានគម្រោងថាបានចូលមកទិញរបស់អីវ៉អីចេះទេតែដោយសារតែមកពីស្រុកពាមជើក្រោយពីប្រឡាក់ត្រីងៀតជូនទៅដល់បងបងវីរៈកងទ័ពក៏ដូចជាជនភៀសសឹកនៅស្រុកពាមជើរួចរាល់ត្រឡប់មកផ្ទះវិញក៏ឆ្លៀតចូលមកតិចទៅហើយក៏ចង់ថតឲ្យបងប្អូនបានឃើញថាម៉ាតនៅអ្នកលឿងនេះហេងឡាយ Super Mart នេះគឺមានអីវ៉ាន់លក់ច្រើនមែនតើហើយបើនិយាយពីតម្លៃវិញគឺសមរម្យខ្លាំងណាស់បើសិនជាចង់លក់បន្តបោះដុំឬក៏បើកជាម៉ាតអីគឺគាត់មានជាកញ្ចប់សម្រាប់យើងបើកជាម៉ាតកូនម៉ាតដើម្បីលក់សាក់លបងសិនក៏បានដែរតែសុំធានាអីវ៉ាន់គាត់គឺតម្លៃធូរមែនតើហ្មងណាបងប្អូនអើយចាមានគ្រប់មុខសពគ្រប់ហ្មងមានគ្រឿងសម្អាងផងមានកៅអៅសម្លៀកបំពាក់គ្រឿងជ័រគ្រឿងដែកតុកទូកៅអីចានឆ្នាំងអីនិយាយទៅមានមួយសេតហ្មងហើយបងបងក៏បានទិញច្រើនដែរចានេះមានស្ពាសមកែវថោចង្កឹះអីផ្សេងផ្សេងចាអូនិយាយទៅគឺមានមួយសេតហ្មងយួរមកថងមកថងម្នាក់ត្រឡប់ទៅផ្ទះវិញ។